ខ្ញុំគិតថាពេលនេះខ្ញុំកំពុងតែមានស្នេហាជាមួយនារីម្នាក់មានស្នេហាពិតជាល្អប៉ុន្តែពេលខ្លះក៏រៀងហត់តិចដែរហត់ត្រង់ថានៅពេលដែលគាត់សួរយើងថាមាននឹកគាត់អត់ចម្លើយគឺត្រូវទៅខាងនឹកប៉ុន្តែពេលយើងសួរគាត់វិញគាត់ថាអត់ទេតែបើសិនជាយើងហ៊ានទៅថាអត់ដែរច្បាស់ជាងោ3ថ្ងៃហើយហើយមួយទៀតបើសិនជាយើងផ្ញើសារទៅគាត់បើគាត់រៀបឲ្យមិនឆ្លើយគឺគ្មានបញ្ហាអីទេប៉ុន្តែបើយើងរៀបឲ្យមិនឆ្លើយត្រៀមខ្លួនទៅមកធ្វើរដ្ឋនៈនឹងអូនគាត់បងភ្លេចផ្ញើសារប៉ុណ្ណឹងរឿងតូចសោះហ្នឹងបងគិតថាជារឿងតូចចុះតែសម្រាប់អូនថាតើអូនចង់ឃើញសារបងរាល់ថ្ងៃរាល់ម៉ោងប៉ុណ្ណាបងដឹងអត់លោលេងតើពេលខ្លាំងប្រងើសួរក៏មិនឆ្លើយបងមិនជល់ឡើយថាអូនកំពុងគិតអ្វីហ៊ានស្រែកខ្លាំងខ្លាំងធុញបងមែនទេថ្លៃគ្រប់ពីងសំដីអូនលែងផ្អែមល្ហែមហើយឬអូនភ្លេចថាមានសង្សារប្រងអ្នកដែរនៅក្បែរជីវ៉ាលែងសំខាន់ហើយ
ាអ្នកណាជាសង្សារឬជាអ្នកដតីចារឹកអូនចាប់ដើមហីហីលែងខ្វល់ពីបងទាំងទេបងអាយកាប៉ុនណាពីសង្សារយករួចតែខ្លួនបាត់ទៅណាហើយពីអូនសន្យាថារួចទៅគុំណាឡៃកាដែរគេណាជួយផងជួយជួយផងអ្នកណាក៏បានជួយសង្សារឬជាអ្នកដ៏ជួយផងអូនអីមានអីគេរត់ទៅគាត់ឲ្យជួយផងហើយហើយលែងខ្វល់ពីបងឡើងនឹងទេបងឯងប៉ុនណាជួយផងយកគ្រូណាអូនឡើងកាន់ទៅណាឲ្យពីអូនសន្យារតនាជាអ្នកណាជាសង្សារឬជាអ្នកដតីចារឹកអូនចាប់ដើមហើយហើយលែងខ្វល់ពីបងទាំងទេបងអាយកាប៉ុនណាពីសង្សារយករួចតែខ្លួនបាត់ទៅណាហើយពីអូនសន្យាថារួមសុខទុក្ខនឹងគ្នាទៅណាហើយពីអូនសន្យាថារួមសុខទុក្ខនឹងគ្នា